សាពពុទ្ធអេបាទាទេឆ្នាំសិក្សា 2015-2016 បានបើកបវេសនកាលនៅព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2015នៅវិទ្យាល័យហ៊ុនសែនក្រុងទេពនិមិត្តប៉ៃលិនព្រឹកថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2015នៅវិទ្យាល័យហ៊ុនសែនក្រុងទេពនិមិត្តប៉ៃលិនបានធ្វើពិធីអបអរសាទរបើកបវេសនកាលឆ្នាំ 2015-2016 ក្រោមអធិបតីភាពអាយដាមកើតសុធាអភិបាលខេត្តប៉ៃលិននិងមានការអញ្ជើញចូលរួមពីសំណាក់លោកស្រីប្រធានអនុប្រធានមន្ទីរអភិបាលក្រុងនិងលោកគ្រូអ្នកគ្រូសាសនាអ្នកសាសជាច្រើនអ្នកផងដែរលោកតង់ថេរ៉ាប្រធានមន្ត្រីអប់រំយុវជននិងកីឡាខេត្តប៉ៃលិនបានឲ្យដឹងថាក្នុងឆ្នាំ 2014-2015 កន្លងទៅមានសាលារៀនទូទាំងខេត្តចំនួន83សាលាថ្នាក់រៀនចំនួន499ថ្នាក់សិស្សសរុបចំនួន 14,710 នាក់ស្រីចំនួន 7,012 នាក់មិនគិតសិស្សសាលាឯកជនចំនួន13សាលាប្រមាណ 3,400 នាក់បុគ្គលិកសិក្សាចំនួន685នាក់ស្រី280នាក់ដោយឡែកឆ្នាំសិក្សាថ្មី 2015-2016 នេះមានសិស្សថ្មីដែលទើបគ្រប់អាយុ70ខែឬ6ឆ្នាំបានចុះឈ្មោះចូលរៀនមានប្រមាណ 1,200 នាក់ស្រី 7,145 នាក់សាលារៀនចំនួន84សាលាថ្នាក់រៀនប្រមាណ500ថ្នាក់ក្នុងនោះសាលាមត្តេយ្យសិក្សាចំនួន25សាលានៅជាមួយសាលាបឋមសិក្សាឯកឧត្តមការសុធាអភិបាលខេត្តប៉ៃលិនបានអានសារលិខិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដោយបានគូបញ្ជាក់អំពីអត្ថន័យយ៉ាងជ្រាលជ្រៅបំផុតសម្រាប់វិស័យសិក្សាអប់រំនៃព្រះរាជាណាចក្រកម្ពុជាយើងពីព្រោះថ្ងៃទី1ខែវិច្ឆិកាឆ្នាំ2015នេះជាថ្ងៃបើកបវេសនកាលឆ្នាំសិក្សាថ្មី 2015-2016 ដែលជាការបើកទំព័រឆ្នាំសិក្សាថ្មីផ្តល់ឱកាសសម្រាប់សិស្សានុសិស្សនិងនិស្សិតដែលជាកលបុត្រកលធីតាជាទីស្រឡាញ់របស់យើងគ្រប់គ្នាបានបន្តការសិក្សារៀនសូត្រនៅថ្នាក់ខ្ពស់បន្តទៀតនិងជាថ្ងៃផ្ដើមជីវិតសិក្សាដំបូងរបស់កុមារដែលទើបនឹងដល់អាយុត្រូវចូលសាលារៀនពេលកន្លងទៅថ្មីៗនេះក្រសួងអប់រំយុវជននិងកីឡាបានដើរតួនាទីយ៉ាងសំខាន់និងប្រកបដោយការទទួលខុសត្រូវខ្ពស់ក្នុងការកែតម្រង់ការងាររៀបចំការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហើយសម្រេចបានលទ្ធផលជាវិជ្ជមានដែលអាចទាក់ទាញមហាជនឲ្យមានការជឿជាក់កាន់តែខ្ពស់ចំពោះវិស័យអប់រំកម្ពុជាការផ្តល់ការលើកទឹកចិត្តចំពោះសិស្សពូកែទាំងអស់ពិសេសសិស្សប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិហើយទទួលបាននិទ្ទេស A ដែលជាការជំរុញលើកទឹកចិត្តមួយចំពោះពួកគេដែលតាមរយៈនេះសង្ឃឹមថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅឆ្នាំក្រោយៗទៀតនឹងមានសិស្សប្រឡងបាននិទ្ទេស A កាន់តែច្រើនថែមទៀតដែលជាស្ដែងក្នុងឆ្នាំសិក្សា 2014-2015 សិស្សប្រឡងបាននិទ្ទេស A មានចំនួនរហូតដល់ទៅ108នាក់ជាចុងក្រោយឯកឧត្តមបានផ្ដាំផ្ញើទៅក្មួយៗសិស្សានុសិស្សទាំងអស់បើស្រឡាញ់ខ្លួនស្រឡាញ់ឪពុកម្ដាយនិងស្រឡាញ់អនាគតដ៏រុងរឿងគឺត្រូវជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀននិងត្រូវគោរពច្បាប់ចរាចរណ៍ឲ្យបានខ្ជាប់ខ្ជួនដើម្បីធានាបាននូវសុវត្ថិភាពរក្សាបាននូវសេចក្តីថ្លៃថ្នូរដល់សង្គមជាតិយើងទាំងមូលលើពីនេះទៅទៀតឯកឧត្តមស្នើឲ្យមេដាបេដាសិស្សទាំងអស់និងអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់ត្រូវចូលរួមឲ្យបានសកម្មក្នុងការជួយអប់រំកូនចៅឲ្យបានល្អទាំងផ្នែកអនាម័យសុខភាពចំណេះដឹងនិងសីលធម៌ដើម្បីបន្តលើកកម្ពស់កិត្តិយសសង្គមជាតិកម្ពុជាស័ក្តិសមជាប្រជាជាតិមួយដែលមានឈាមជោបន្តពីសម័យអង្គរដ៏រុងរឿងនេះយើង
ក្នុងឱកាសនោះដែរអាយដាមក៏បានចែកជូនសិភៅដល់សិស្សានុសិស្សចំនួន 2,000 នាក់ក្នុងមួយអ្នកទទួលបានសិភៅមួយក្បាលប៊ិចមួយដើមនិងលោកគ្រូអ្នកគ្រូចំនួន 135 នាក់ក្នុងមួយអ្នកទទួលបានថវិកា 20,000 រៀលផងដែរ